ាល័យកសោបច្ចេកទេសរបស់ស្នងការដ្ឋាននគរបាលពេញបានចុះមកដល់បាទទីតាំងកាលនេះបាទដើម្បីបើកការពិនិត្យបាទឲ្យបានច្បាស់ថាបរិសុទ្ធឬពិតបាទជាបានសម្រាប់ខ្លួនឯងពិតប្រាកដឬយ៉ាងណាបាទប៉ុន្តែបាទការបង្ហើបពីសន្តិសុខបាទរួមក្រុមការងារជាមួយគ្នាបាទនៅដឹងថាបាទបរិសុទ្ធឬបាទមានបាទទំនាក់ទំនងជាមួយនឹងបុគ្គលិកស្រីដែលនៅក្នុងហាងស្រីផ្អែមនេះបាទមករយៈកន្លងទៅនេះថាមិនដឹងជាគាត់បាទខាងស្រីបាទថាបាទបែកចិត្តឬយ៉ាងណានេះបាទបរិសុទ្ធម្នាក់នោះបាទទៅចិត្តបាទនៅយមិញគាត់ទៅបានផឹកស៊ីបាទបាទកាត់សាញបាទកាត់សេតបាទកាត់សេតយកផឹកយកដល់ភ្លឺបាទលុះព្រឹកឡើងក៏ប្រទះឃើញមកសពបរិសុទ្ធឥឡូវនេះបាទបរិសុទ្ធឥឡូវនេះបានចងកសម្រាប់ខ្លួនបាទនៅដីឡូមួយកន្លែងស្ថិតនៅបាទសង្កាត់ព្រៃសរខណ្ឌងៅរំពេញបាទគាត់គិតខ្លីបាទវិបត្តិស្នេហាធ្វើឲ្យមនុស្សបាទគិតខ្លីអាចសម្លាប់ខ្លួនបាទដោយបាទមិនបានគិតស្លាប់ទៅគេមានទៀតទៅបីយើងនៅរស់គេនៅរោអ្នកថ្មីទម្រាំមកយើងស្លាប់ទៅគេផត់បាទថាផ្លេចមកគេស្នេហាបងប្អូនបាទអ្នកមានស្នេហាមហាប្រុសស្រីយុវតីបាទឬចាស់បាទនិយាយបាទឲ្យទៅគិតខ្លីបាទអាចនឹងដូចបរោះខ្លើយទេបាទតែមានបាត់អីយើងអាចបើចូលរួមសោកស្ដាយនឹងរំលឹកទុកដល់ដល់គ្រូសាសពបរោះខ្លើផងដែរបាទសាសនេះក៏គិតខ្លីបរោះខ្លើឈ្មោះពៅបាទបើតាមមកមានបានទទួលបានគឺពៅបាទមុខរបរជាសន្តិសុខបាទយាមនៅបាទពុជិឋានបាទរុស្សីផ្អែមបាទហើយគាត់បានតំណែងតំណងស្នេហាជាមួយនឹងបុគ្គលិកថាពេលលើកមុនគាត់ស្នាក់នៅបាទពុជិឋានឥឡូវនេះគាត់បាទតែនៅបន្ទប់ជួលបាទមិនដឹងបាទខាងស្រីមានអ្នកថ្មីឬយ៉ាងណានេះយើងអត់ទាន់ដឹងច្បាស់ទេឥឡូវនេះបាទព័ត៌មានដំបូងថាខំស្រាយគាត់នឹងបានមានវិបត្តិនឹងស្នេហាបាទធ្វើឲ្យគាត់ចិត្តខ្លីបាទផឹករវឹងរឿងព្រាក់ភ្នែកបន្តិចបាទក៏បានបាទសម្រាប់ចិត្តចងកសេដ្ឋកិច្ចសម្រាប់ថ្ងៃនៅបាទក្នុងដីឡូនេះបាទហើយគណៈពេលនេះក៏ឃើញមានកម្លាំងសមត្ថកិច្ចបាទកសោវិច័យបាទសហការជាមួយកម្លាំងមូលដ្ឋានប៉ោះរបាលសង្កាត់ព្រៃសរបាទនិងកម្លាំងជំនាញអ្នកអរការឋានបាទឋានដង្កោបានចុះមកទីតាំងកន្លែងនេះដើម្បីបាទបើកការផលិតបាទស្រាវជ្រាវបាទសពកន្លែងនេះបាទមកក្រៅពេលនេះឃើញថាមានកម្លាំងជំនាញបាទនៃអធិការខណ្ឌបាទនិងកម្លាំងបាទកាឡៃកសោបវិច័យបច្ចេកទេសរបស់ស្នងការដ្ឋាននគរបាលពេញបានចុះមកដល់ទីតាំងកន្លែងនេះដើម្បីរៀបចំពិនិត្យសពកសោបគឺនៅក្នុងដីឡូបាទមុខខ្ញុំបាទនេះបាទសពមកនៅខាងសមាជិកបាទខណ្ឌដង្កោបាទសហការជាមួយនឹងកម្លាំងជំនាញបាទកាឡៃបច្ចេកទេស
បាក់កសលវិស័យនៃស្នងការខាននៅក្បាលពេញបានចុះមកដល់បាទទីតាំងខ្លួនដើម្បីធ្វើការសាកសួរពីសិនសុខដូចគ្នាបាទហើយក៏រៀបចំនឹងពិនិត្យសពថាបាទសពនឹងពិតជាបានចងកធ្វើអត្តជាតិសម្រាប់ប្រៃរាជរានោះបាទក្រោយពេលដែលបាទសមាជិកជំនាញខាងកសលវិស័យបច្ចេកទេសបោះស្នងការខាននៅក្បាលពេញបាទធ្វើការពិនិត្យសពរួចរាល់នោះគាត់នឹងជារបាយការណ៍បញ្ជាក់យ៉ាងណានោះអាក្រុមការងារ CN និងបាត់ព័ត៌មានពេលក្រោយបាទនេះព័ត៌មានបាក់ធំដែលក្រុមការងារ CN ទទួលបានគឺបាទមានការភាពអើមួយដោយប្រទះឃើញសពបាទបរោះម្នាក់ដែលជាសន្តិសុខបាទឈ្មោះពៅអាយុ39ឆ្នាំបាទធ្វើការនៅបាទភូមិឋានឫស្សីផ្អែមបាទហើយក៏ស្លាប់គឺស្លាប់នៅបាទចងកសម្រាប់ខ្លួនគឺនៅសង្កាត់ពេសខណ្ឌកោហើយកន្លែងក៏ធ្វើការបាទគឺនៅសង្កាត់ចំចៅទី1មកខណ្ឌពោសញ្ជ័យបាទទល់មុខគ្នានេះបាទគាត់ដើរទៅចងកក្បែរកន្លែងគាត់ធ្វើការបាទគាត់មានបាត់បាទបាត់ស្នេហាជាមួយនឹងបុគ្គលិកស្រីម្នាក់យើងអនុបាចប្រហាប់គូបានទេបាទគឺជាការបំភ្លឺរបស់សន្តិសុខដូចគ្នាបាទដោយដឹងថាបាទបរោះឥឡូវនេះគាត់មានវិបត្តិស្នេហាជាមួយនឹងបាទបុគ្គលិកស្រីម្នាក់បាទបាទសូមបងប្អូនបាទអ្នកដែលមានស្នេហាបាទគាត់ចិត្តអីគាត់គិតខ្លីដូចគាត់បាទបើសិនគេមានថ្មីបាទរកលុយបានរកថ្មីមួយទៀតក្មេងហ្នឹងបាទបាទគាត់គិតបាទខ្លីបែបនេះអរគុណសម្រាប់ប្រិមិត្ត CN បានធ្វើការតាមដានការផ្សាយផ្ទាល់ហេតុការណ៍ភាពអើលមួយដោយបរិសុទ្ធសុខអ្នកដែលធ្វើការនៅបាទភូមិឋានឫស្សីផ្អែមបានសម្រាប់ចិត្តចងកធ្វើអត្តឃាតដោយសារនៃវិបត្តិស្នេហាជាមួយបុគ្គលិកម្នាក់មកបុគ្គលិកស្រីម្នាក់បាទយើងមិនទាន់ដឹងថាបុគ្គលិកដែលធ្វើការជាមួយគ្នាគាត់ឈ្មោះអីឬក៏បាទមូលហេតុអ្វីទេបាទដែលគាត់បែកពីគ្នាបាទដំបូងមកចេះស្រឡាញ់គ្នាមករយៈហ្នឹងបាទគាត់បានបែកគ្នាបាទបាទធ្វើឲ្យបរោះខាងលើនោះបាទខូចចិត្តសត្រុងបាទតផឹកស្រាឡើងសវឹងបាទភ្លេចស្មារតីគិតខ្លីបាទចងកផ្ដាច់សង្ខាររបស់ខ្លួនឯងនៅក្នុងដីឡូមួយកន្លែងនេះស្ថិតនៅបាទសង្កាត់ព្រៃសរខណ្ឌកោរិទ្ធិរិមវិញបង្កមានការភាពអើលដល់បុគ្គលិកសន្តិសុខក៏ដូចជាបុគ្គលិកនៅបាទធ្វើការនៅបាទភូមិឋានស្រីផ្អែមរាជការធ្វើសមត្ថកិច្ចមូលដ្ឋានប៉ោះរដ្ឋបាលសង្កាត់ព្រៃសរបាទប្រើពេលទទួលបានព័ត៌មានថាមានការបាទធ្វើអត្តឃាតចងកសម្រាប់ខ្លួនបាទរួចរាល់ហើយនោះសមត្ថកិច្ចបាទប៉ោះបាទព្រៃសអរិយបាញ់ទៅបាញ់សទៅលើមិនសាញ់នេះបាទក្រោយពេលសមត្ថកិច្ចបានទទួលបានព័ត៌មានខាងនេះបាទកំពុងសមត្ថកិច្ចបាទសង្កាត់ព្រៃសបាទសហការជាមួយនឹងកម្លាំងជំនាញបាទអ្នកអត្តការខាងនៅបាខណ្ឌបង្កោបាទបារីការបន្តទៅខាងកម្លាំងបាទកាលាយកសលបច្ចេកទេសរបស់ស្នងការដ្ឋាននគរពេញបាទខ្ញុំឡាយបាយមុខនេះមានតែប៉ះបាយហុកនេះបាត់ប៉ះនេះខ្ញុំបាញ់មិនទៅនោះអរគុណសម្រាប់ប្រិមត្តសៀនដែលបានធ្វើការតាមដានការផ្សាយផ្ទាល់ហេតុការភាពផ្អើលមួយដោយបរិសម្នាក់បានសម្រេចចិត្តបាទចងកធ្វើអត្តឃាតសម្រាប់ខ្លួនឯងនៅក្នុងដីឡូមួយកន្លែងនេះស្ថិតនៅបាទសង្កាត់ព្រៃសរខណ្ឌកោនំពេញបាទនេះ
បាទឥឡូវរសៀលហើយបាទរសៀលថ្ងៃទីបាទបាទ6ខែកុម្ភៈឆ្នាំ2023បាទបក្រាពេលនេះក៏មានកម្លាំងបាទប៉ោះរដ្ឋបាលសង្កាត់ពិសោបាទសហការជាមួយនឹងកម្លាំងជំនាញបាទបាទកោបាលខណ្ឌបង្កោបាទនឹងខាងកាល័យកសិកម្មបច្ចេកទេសបានចុះមកបាទធ្វើការសាកសួរបាទនឹងរៀបចំធ្វើការពិនិត្យបាទទៅលើសពបរោះលើថាតើបាទបរោះលើពិតជាបានចងកធ្វើអត្តឃាតបាទសម្រាប់ខ្លួនឯងពិតប្រាកដឬយ៉ាងណានោះបាទក្រោយពេលដែលសម្រាប់បាទធ្វើការពិនិត្យរួចរាល់បាទគាត់នឹងផ្ដល់ព័ត៌មានយ៉ាងណានោះបាទក្រុមការងារ CN បាទនឹងធ្វើការលម្អិតព័ត៌មានពីក្រោយនេះបាទអានេះព័ត៌មានបាទថំដែលក្រុមការងារ CN បានទទួលបានមុនពេកគឺមានបរោះម្នាក់បាទវ័យបានសម្រាប់ចិត្តបាទចងករសាគាត់មានវិបត្តិបាទស្នេហាជាមួយបុគ្គលិកស្រីម្នាក់បើគណៈពេលឃើញកម្លាំងសន្តិសុខបាន